់ណាយំឆ្លើយអែនេះវាយោរំភើយឆ្លងឆ្លើយនឹងដងគិរីទេសនាសពសត្វមានឈ្មោលមានញីបនដាហិច្ហារកស៊ីនាទីព្រៃសុខសានស្ងាត់នេកស្រទុំបបោកចិត្តជុំអាកាសបាំងសូសែងអាករុនរះកំក្រាស់ស្គាល់តែវិបាកអោទឹកភ្នែកញ៉ាយំស្រែកស្ទើរបែកប្រមាត់ចុងកម្មអ្វីមកកាត់អោយព្រាត់ឆ្ងាយពីត្រនំតើអកុសលកម្មពីតាមផ្ដល់ដល់ណាមេតាសុំកាំងរណាមេតាអាស្រ័យចំណងកម្មដែលចងជាប់មកយូរឆ្នាំអើយខ្ញុំរួចមានសេរីមានសុខសូមជួយដាក់ទុកខ្ញុំផងអើយផុតសមុទ្រតើមងចំណងនៅរុងអង្គវិជ័យនៅទីណាភពណាសុខាលោកីអរិយអ្នកតាម្ចាស់ព្រៃប្រណីបង្ហាញផ្លូវអើយខ្ញុំផងហើយផុតសមុទ្រសើមងចំណងនៅរុងអង្គវិជ័យនៅទីណាភពណាសុខាលោកីអរិយអ្នកតាម្ចាស់ព្រៃប្រណីបង្ហាញផ្លូវអើយ